វិធីព្យាបាលអាការៈក្អកបែបធម្មជាតិជាធម្មតានៅពេលដែលប្រិយមិត្តមានអាការៈក្អកអ្នកទាំងអស់គ្នាតែងតែរកថ្នាំឬទឹកសេរ៉ូផឹកដើម្បីព្យាបាលអាការៈមួយនេះមែនទេតែថ្ងៃនេះយើងសូមប្រាប់ពីវិធីព្យាបាលតាមបែបបុរាណមួយដែលងាយៗនិងមានប្រសិទ្ធភាពយ៉ាងល្អផងដែរវិធីនេះគឺយកក្រូចឆ្មាមកច្របាច់លាយជាមួយនឹងទឹកឃ្មុំមកផឹកដែលអាចជួយសម្រួលនិងព្យាបាលអាការៈក្អកហើយវាក៏មានប្រសិទ្ធភាពស្រួលផងដែរព្រោះថាគ្រឿងផ្សំទាំងនេះសុទ្ធតែអាចរកបាននៅតាមផ្ទះទាំងអស់និងមិនសូវខ្ជះខ្ជាយប្រាក់កាសច្រើនសម្រាប់ចំណាយទិញឱសថមកព្យាបាលទៀតផងបើតាមសេវាកម្មសុខភាពជាតិរបស់ប្រទេសអង់គ្លេសបានលើកឡើងថាមានភស្តុតាងតិចតួចណាស់ដែលយើងអាចមកបញ្ជាក់ថាថ្នាំក្អកទាំងនោះវាពិតជាមានប្រសិទ្ធភាពមែនបើទោះបីជាគ្រឿងផ្សំមួយចំនួនវាអាចនឹងជួយព្យាបាលទៅលើអាការៈដែលទាក់ទងទៅនឹងការក្អកតឹងច្រមុះនិងគ្រុនក្តៅជាដើមនោះលើសពីនេះទៅទៀតដុកទ័រ Tim Ballard អនុប្រធាននៃវិទ្យាល័យ Royal ជំនាញផ្នែកជំងឺទូទៅបានបញ្ជាក់ថាមិនប្រាកដថាថ្នាំក្អកឬក៏ទឹកសេរ៉ូទាំងនោះមានប្រសិទ្ធភាពអាចព្យាបាលអាការៈក្អកបានភ្លាមៗនោះទេពេលខ្លះពួកវាគ្រាន់តែអាចជួយសម្រាលអាការៈជំងឺតែប៉ុណ្ណោះគាត់បានបន្ថែមទៀតថាទោះបីជាពពួកថ្នាំទាំងនោះមិនសូវមានប្រសិទ្ធភាពយ៉ាងណាក៏ដោយតែពួកវាក៏អាចជួយសម្រួលនិងកាត់បន្ថយអាការៈក្អកនិងម្យ៉ាងវិញទៀតពួកវាសុទ្ធតែត្រូវបានត្រួតពិនិត្យនិងបញ្ជាក់ថាមិនបានប៉ះពាល់ដល់សុខភាពមនុស្សនោះទេសរុបមកវិញការប្រើប្រាស់ឱសថដូចជាថ្នាំឬក៏ទឹកសេរ៉ូក្អកវាគឺជារឿងត្រឹមត្រូវតែវាត្រូវចំណាយលុយគួរសមផងដែរក្នុងការទិញថ្នាំទាំងនោះដូច្នេះប្រិយមិត្តអាចសាកល្បងប្រើវិធីខាងលើដែលងាយស្រួលមានភាពសន្សំសំចៃនៅពេលដែលលោកអ្នកមានអាការៈក្អកវិញមើលថាតើវាមានប្រសិទ្ធភាពយ៉ាងណាដែរ